ស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំគឺល្ងាចនេះមានការស្ងោរជ្រក់បង្កងទៀតហើយក៏ប៉ុន្តែបង្កងនេះគឺវាខុសប្លែកពីលើកមុនណាដោយសារនេះគេហៅថាបង្កងទឹកសាបទេប៉ុន្តែយើងទិញមកហ្នឹងគឺវាកកទេហើយមួយបុកនេះ$22ហើយរួចហើយពេលយើងដកវាចេញគឺឃើញថាវាមាន6ក្បាលជាមួយខ្ញុំសាកស្ងោរជ្រក់ជាមួយបង្កងនេះម្ដងដោយសារបង្កងនេះវាមកជាមួយនឹងក្បាលណាហើយវាមានខ្លាញ់មានអីចឹងទៅវិធីស្ងោរគឺដូចលើកមុនចឹងស្ងោរជ្រក់ឆ្នេះហើយខ្ញុំអត់បង្ហាញជាលម្អិតទេឥឡូវនេះខ្ញុំកំពុងតែសម្អាតបង្កងនេះដល់ការកាត់ត្រង់នេះព្រោះចំណុចនេះគឺថាវារឹងណាហើយយើងញ៉ាំទៅយើងអាចមុតហើយមួយទៀតគឺយើងកាត់អាព្រុយនេះចេញដើម្បីកុំឲ្យវានឹងសង្ងាមពេញក្នុងឆ្នាំងសម្លស្ងោរជ្រក់បង្កងទឹកសាបឥឡូវរួចរាល់អស់ហើយដូចរដងអញ្ចឹងគឺញ៉ាំមានទឹកត្រីម្ទេសហើយនឹងជីខ្លះហើយថ្ងៃនេះផងដែរគឺមានសាច់គោទឹកប្រហុកគឺធ្វើពីល្ងាចមិញដល់ហើយនៅសល់អញ្ចឹងបានញ៉ាំបាន2មុខលំណាលីចូលចិត្តណាស្ងោរជ្រក់ឬក៏ស្ងោរមានពងក្រួយចេះធ្វើមកចឹងណាលីក្តៅលំអូចូលអូយចូលចឹងអត់ស្អាតទេបិទវិញបិទអ្នកទាំងអស់គ្នាឃើញទេមេឃឈើទម្លាក់ធ្លាក់មកពីដើមនឹងទៀតហើយព្រោះអីឥឡូវហ្នឹងខែ11ស្លឹកឈើដូចខ្ញុំប្រាប់ចឹងគឺចាប់ផ្ដើមប្រែប្រួលដូរពណ៌ហើយមួយថ្ងៃគឺវាជ្រុះម្ដងតិចដូចដើមមូនេះចឹងគឺថ្ងៃណាដែលមានខ្យល់ខ្លាំងទៅក៏ជ្រុះខ្លាំងទៅហើយនេះគឺភ្លៀងអត់ទាន់ធ្លាក់ខ្លាំងផងបើសិនជាមានភ្លៀងធ្លាក់ខ្លាំងទៀតថាដូចជាជួយជំរុញឲ្យស្លឹកឈើដែលនៅទឹកលឹកហ្នឹងធ្លាក់មកក្រោមកាន់តែលឿនឡើងចឹងនៅដើមឈើនៅផ្ទះខាងមុខខ្ញុំដូរពណ៌ខ្លះហើយ ហើយដូច្នេះហើយកាលថ្ងៃដែល
ខ្យល់ខ្លាំងមែនទែនថ្ងៃមុនដែលខ្ញុំថតណាអ្នកជិតខាងនេះគេបារម្ភហើយស្លឹកពីអាដើមឈើមួយនេះវាជ្រុះច្រើនមែនទែនក៏ប៉ុន្តែចំពោះខាងខ្ញុំពេលវាជ្រុះមកដូចថាធម្មតាដោយសារយើងកន្លែងនេះគឺមានតែដីហ៎ឃើញដល់អញ្ចឹងពេលវាជ្រុះមកគឺវានៅនឹងហើយយើងអត់មានដាំអីអញ្ចឹងយើងអត់សូវចាប់អារម្មណ៍ទេក៏ប៉ុន្តែខាងគេវិញគឺគេចាក់បេតុងណាឬក៏នៅអាមេរិកគេហៅស៊ីម៉ង់ណាហើយដល់អញ្ចឹងហើយពេលណាវាជ្រុះគឺគេដឹងហ្មងវាកតិចពេញផ្ទះគេហើយគេខ្ជិលបោះហើយគេបារម្ភទេគេខ្លាចអាក្របនេះចាំមើលណានេះពេលណាខ្យល់ធ្លាក់មកវាធ្លាក់ជាមួយហ៎ឃើញទេវាខ្លាំងដែរហ្នឹងហើយដូច្នេះហើយគឺវាអាចធ្វើឲ្យឡានគេមានបញ្ហាឬក៏បែកកញ្ចក់អីចឹងណាអញ្ចឹងហើយគេបារម្ភហើយស្រាប់តែថ្ងៃមុនហ្នឹងគេមកបបួលខ្ញុំដើម្បីកាត់ដើមឈើនេះហើយដូចខ្ញុំថាអញ្ចឹងគឺថាដើមឈើនេះគឺវានៅក្នុងបរិវេណដីរបស់ខ្ញុំក៏ប៉ុន្តែអាមែកឈើហ្នឹងគឺវាសំយ៉ងទៅខាងគេខ្លះដែរហើយដល់ពេលខ្យល់មកគឺភាគច្រើនវាបក់ទៅខាងគេជាងបក់មកខាងខ្ញុំហើយខ្ញុំក៏បានតបវិញថាមានអីខ្ញុំចាប់អារម្មណ៍ចង់កាត់តម្រឹងវាដែរតើក៏ប៉ុន្តែគាត់ថាថវិកាវាមិនអំណោយផលឲ្យក្នុងពេលនេះណាហើយដល់ចឹងហើយវាស្នើថាអញ្ចឹងយើងនាំគ្នាចេញទាំងសងខាងហើយយើងជួយគ្នាទាំងសងខាងទៅដូច្នេះហើយពួកយើងក៏យកស្របហើយឥឡូវហ្នឹងគឺចាប់ផ្ដើមធ្វើបាន2ថ្ងៃហើយគេឡើងទៅគេកាត់អាមេឃដៃចង្អេងចង្អាងហ្នឹងទម្លាក់ចុះសិនរួចហើយបានគេកាត់តម្រឹមវាគោលបំណងគឺត្រូវកាត់វាហ្នឹងឲ្យត្រឹមប៉ុណ្្នេះខ្លីប៉ុណ្្នេះណាព្រោះឥឡូវហ្នឹងវាខ្ពស់ហើយឃើញទេតែដើម្បីឲ្យកាត់អាលើនេះគឺយើងត្រូវលះអាមេឃវាសិនហើយមិនកាត់តែត្រឹមដើមប៉ុណ្្នឹងទេណាគឺដើមទាំងអស់នេះអានេះស្តៀងដើមស្រល់ប៉ុន្តែវាគាត់ថាដូចថាវាមិនសឡូនណាវាចង្អេងចង្អាងបើនៅនេះចង្កាគេហៅដើម Christmas tree ព្រោះលក្ខណៈវារាងដូច Christmas tree ចឹងត្រង់សឡូនអាចយកធ្វើបកគោលអីបានទេល្អតើអូខេអញ្ចឹងខ្ញុំនាំអ្នកទាំងអស់គ្នាមកមើលចំហៀងវិញម្ដងអាកន្លែងដែលវាកាត់ទម្លាក់ឃើញទេអាគុលអូសដែលនៅគៀនលបងនេះគឺជាដើមដែលពួកខ្ញុំកាត់កាលពីឡើងផ្ទះនៅខាងក្រោយផ្ទះហ្នឹងមានដើមឈើធំច្រើនណាដូច្នេះយើងជួលគេកាត់ហើយដល់ពេលអញ្ចឹងហើយវាដាក់គុលវែងអញ្ចឹងយើងអត់ទាន់មានឱកាសដើម្បីកាត់វាខ្លីៗឲ្យបោះចោលធំសារ៉ាមកណែកាត់ឲ្យកូននៅនឹងសិនព្រោះឥឡូវហ្នឹងគេកាត់តលាក់អូខ្ពស់រួចហើយត្រូវដឹកជញ្ជូនយកទៅកន្លែងគេចោលមែកឈើកន្តិចសារ៉ាមស្លឹកឈើអីចឹងណាយកចោលហើយគេឆោចទៀតយើងត្រូវភេទៀតចឹងហើយចាំមើលមិនដឹងប្រហែលថ្ងៃឬក៏ប្រហែលដងហើយទេព្រោះអ្នកចិត្តខាងហ្នឹងគេឆ្លៀតធ្វើល្ងាចដែរពេលដែលគេសម្រាប់ពីការងារផ្ទាល់ខ្លួនគេហើយគ្រួសារខ្ញុំគាត់ជួយខ្លះដែរពេលណាគាត់ទំនេរមកឈ្មោះនោះគេល្ងាវលឺប៉ុណ្ណឹងមិនលឺតិចម៉េច
ตะกวนอะขายนี่វាមិនសូវល្អឯងវារៀងជាក់បន្តិចតែមើលអាមួយនេះមានផ្កាមានប្រហែលមានក្របផងក៏មិនដឹងឥឡូវនេះអានេះលឿងចឹងឲ្យបេះឲ្យមន់ហូបមើលមើលក្រូចឆ្មានេះហ៎ចេញឲ្យស្ញេះទៀតហើយលើកមុនចេញអញ្ចឹងដែរក្រោយមកជ្រុះម្ដងមួយនឹងកើតអីមើលច្រើនមែនទែនប៉ុន្តែអាពីរនេះឃើញធំជាងគេមួយនេះហើយនឹងមួយនេះមានអ្នកណាខ្លះដែលមិនដែលឃើញមន់មុជទឹកព្រោះខ្ញុំអត់ដឹងទេថាមន់គេអត់មុជទឹកទេគេមុជខ្សាច់មានន័យថាវិធីដែលគេលាងសម្អាតខ្លួនណាគឺការដែលគេបានលនាលលើដីខ្សាច់អញ្ចឹងណាឃើញទេកាយឲ្យផ្ដេកផ្ដួលអញ្ចឹងទៅឃើញទេមុនដំបូងខ្ញុំឃើញមន់វាធ្វើអញ្ចឹងខ្ញុំស្មានវាប្រកាច់ទៅអត់ដឹងជាមានណាណោះឃើញទេនោះគេលនាលផ្ដេកហើយទៅកាយឲ្យហុយទៅលងពីនោះទៀតនឹងគេកំពុងសប្បាយណានៅកាយហ្នឹងណាបើអ្នកខ្លះទៀតគេមានកង់ឡានណាដែលគេអត់ប្រើហើយគេដាក់ដីខ្សាច់នៅក្នុងអាកង់ឡានហ្នឹងទៅចឹងហើយពេលមន់គេចង់ទៅសម្អាតខ្លួនគេចូលក្នុងក្តីសាច់ហ្នឹងហើយគេខៃគេកាយ4ផើងដែលខ្ញុំទៅតែស្រោចទឹកបាញ់មិញហ្នឹងគឺជាក្របទៀបបារាំងដែលខ្ញុំបានញ៉ាំថ្ងៃមុននោះហើយឥឡូវហ្នឹងខ្ញុំដាក់វាដាំហើយឬក៏ថាបណ្ដុះមួយផើងមានប្រហែលជា3ទៅ2គ្រាប់ព្រោះអីសន្សំទុកបានប៉ុណ្្នឹងណាចាំមើលថាតើមួយផើងហ្នឹងប្រមាណគ្រាប់ដែរដែលដុះបានផលឬអត់ខ្ញុំអត់ទាន់ដឹងទេចំណែកដើមទូចដែលនៅខាងមុខនេះគឺជាដើមកត្រូបអាដើមដែលថាគេបេះយកទៅស្លម្ជូរគ្រឿងខ្ញុំទៅតែដូរផើងវាមិញមុនហ្នឹងវានៅផើងទូចហើយឥឡូវហ្នឹងឃើញថាវាដោះបានធំហើយអញ្ចឹងហើយក៏សម្រាប់ចិត្តថាដូរផើងវាហើយយើងប្រហែលជាខ្ញុំត្រូវរកកន្លែងដាក់អាដើមហ្នឹងឲ្យស្រូបបួរដោយសារឥឡូវហ្នឹងចូលដល់ខែតិចហើយក៏ប៉ុន្តែថ្ងៃនេះមេឃវារៀងសតុំណាដូច្នេះហើយយើងដាក់នៅនឹងសិនអត់អីទេហើយអាផើងនៅខាងស្ដាំដៃនេះគឺជាក្របស្វាយ
តែខ្ញុំញ៉ាំហើយខ្ញុំយកមកបណ្ដោះឥឡូវឃើញថាបានប៉ុណ្្នឹងហើយហើយអាណាដែលអត់តន់ចេញពីដីហ្នឹងខ្ញុំកាយមើលតិចដែរហើយឃើញថាវានៅរស់វាអត់តន់ងាប់ទេគាត់ថាប្រហែលជាខ្ញុំកប់ជ្រៅពេកក៏មិនដឹងហើយនេះខ្ញុំបំរុងនឹងស្រោចទឹកវាក៏ប៉ុន្តែពេលខ្ញុំស្រោចទឹកហើយខ្ញុំនឹងយកអាកដុងទឹកដោះគោនេះគ្របវាដូចពីមុនអញ្ចឹងដើម្បីបង្កើតនៅកម្ដៅហើយនឹងចំហាយឲ្យបានក្តៅអ៊ុនៗជាខ្លាំងណាដោយសារដូចខ្ញុំថាអញ្ចឹងគឺខែនេះវាអត់សូវក្តៅដូចខែក្តៅយើងទេចំណែកឯគ្រាប់ទៀបបារាំងនេះវិញគឺខ្ញុំក៏បំរុងធ្វើដូចគ្នាដែរដោយការយកកដុងទឹកដោះគោហ្នឹងយកមកគ្របវានីមួយគ្រាន់តែថាឥឡូវហ្នឹងកដុងទឹកដោះគោវាមានអត់ក្រាន់ណាលីផឹកអត់តន់អស់ទៀតទេអញ្ចឹងហើយពេលណាមានគឺខ្ញុំទុកវាធ្វើអញ្ចឹងឥឡូវនេះកំពុងតែសម្ដៅមកផ្សារសេហ្វវេដើម្បីទិញទឹកដោះគោឲ្យកូននំទាំងអស់នេះភាគច្រើនគឺគេលក់មកប្រអប់ហ្នឹង$5ហើយខ្ញុំជួយចិត្តទិញអាមួយនេះទុកញ៉ាំជាមួយកាហ្វេពេលព្រលឹមឡើងណាមួយចំណិតឆ្ងាញ់អ្នកទាំងអស់គ្នាមើលនំខេកគេធ្វើស្អាតអានេះសម្រាប់រដូវសុទ្ធឈើជ្រុះហើយនៅរដូវបុណ្យណូអែលអានេះមួយ$10អូមកក្រោយនោះគេធ្វើរៀងដូចម៉ន់តូអញ្ចឹងអាធំនេះ$23ចំណែកខាងក្រោមនេះគឺគេហៅថានំខេកដូចខួបកំណើតឬក៏កម្មវិធីអីផ្សេងគេទុកចន្លោះនឹងដើម្បីឲ្យយើងដាក់ឃ្លាប្រយោគឈ្មោះអ្វីក៏ដោយដែលយើងចង់ឲ្យគេសរសេរចំណែកនៅក្នុងទូនេះគឺគេហៅថានំខេក ice cream មានន័យថាវាមានជាតិការ៉េមខ្លះហើយនិងជាតិនំខ្លះឆ្ងាញ់មួយបែបឥឡូវហ្នឹងឃើញថាទិញរួចរាល់ហើយថាមកទិញទៅទឹកដោះគោតែបានទាំងក្រូចថ្លុងនំប៉័ងដំឡូងនេះសម្រាប់ញ៉ាំពេលព្រឹកហើយនឹងទំពាំងបាយជូរព្រមជាមួយនឹងសាច់នេះគេចុះតម្លៃធម្មតាវា$37តែឥឡូវគេចុះនៅសល់តែ$20ចឹងមានន័យថាម្ដុំហ្នឹងវា$5នៅសល់ទឹកប្រហុកថ្ងៃមុននោះអញ្ចឹងហើយចង់យកវាទៅអាំងញ៉ាំដើម្បីបង្ហើយទឹកប្រហុកនឹងឲ្យអស់ក្រូចថ្លុងនេះគេលក់មួយ$3ជាមួយខ្ញុំយកទៅសាកមើលសាច់វាយ៉ាងម៉េចដែរហើយតើខ្ញុំដាំវាអត់បានផលបានផ្លែដែរក៏ប៉ុន្តែវាជ្រុះបាត់ទៅដូច្នេះហើយតើទិញគេញ៉ាំសិនI saw mop on your hair like jump and then cute na and the sa na ka na sa na anaka cute na mop mama mop cute na
mop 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 mama mop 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 mama mop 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 Kuna មកអីឡើយ សោះអានតឹងមិន គេអង្គុយស្ងៀមព្រោះអីវត្តនឹងជាវត្តអីឡើយចូលចិត្ត មប់ស្អីអត់គ្នាអូន fever high អូនប្រខ្លាំអនទៀតអូន birthday ណាលីជាមក ចឹងអូនណាលីអាយុប៉ុន្មានហើយ 1 2 3 4 5 5 ឆ្នាំ Here. The Align Papa Taylorni and I Taylorni អឺហឺ and Liney the my take home មកមីគេខ្លួនឯងគេម្នាក់ឯង yeah ហើយណាទៀត and he likes sleep by himself right there because there's nobody because it's only one trail so he was sleep by himself it fits in there ឃើញកន្លែងគេងគឺថាមានម្នាក់កន្លែងមួយកន្លែងក៏ប៉ុន្តែដល់ពេលព្រឹកឡើងគឺមកផ្ដុំគ្នានៅក្រែនេះទាំងអស់ឥឡូវប៉ាគេទៅធ្វើការបាត់ហើយមកមួយនេះជន់ដើម្បីឡើងទៅលើសិតតែឆ្លឹកឈើជ្រុះពេញនឹងឥឡូវហ្នឹងដើមឈើគឺកាត់បានប៉ុណ្ណឹងហើយនៅមិនតាន់ហើយទេដូចខ្ញុំថាអញ្ចឹងគឺថាត្រូវលះទាំងអស់ហ្នឹងតែគោលបំណងគឺចង់ឲ្យស្លឹកហ្នឹងកាត់ឲ្យបានច្រើនបំផុតហើយនឹងឲ្យវាខ្លីដើម្បីស្រួលនឹងគ្រប់គ្រងនាអនាគតពេលណាវាដោះមកទៀតអីចឹងណាប្តីច្បាស់ជាមានកិច្ចការឲ្យធ្វើទៀតហើយក្នុងថ្ងៃចូលសម្រាកនេះមានដើមកូនលាវាដែលដោះមកខ្លួនឯងនៅម្ដុំនេះគឺឥឡូវហ្នឹងក៏ប៉ិតអស់អត់តាន់ដឹងផងថាពូជអីពូជល្អឬក៏អត់តែឃើញវាដោះក៏ទុកនៅហ្នឹងទៅអានេះថ្ងៃចូលសម្រាកត្រូវកាត់វាកង់ហើយដឹកដាក់ក្នុងឡានយកទៅចោលហើយគោច្រើនជាងមុនណាឥឡូវតែកាត់បានខ្លីៗល្អឥឡូវហ្នឹងតគួននៅសល់បន្តិចបន្តួចនេះគិតថាចង់ច្រូតឬក៏កាត់វាប្រហើយដើម្បីប្រើប្រាស់ឲ្យអស់ព្រោះទុកទៅកាន់តែត្រជាក់ឡើងយើងចោលទៅដែរហ្នឹងប៉ណ្ណឹងបានមហូបមកជូរគ្រឿងមួយពេលបាត់ណាច្រើនគួរសមនៅតើមើលតិចអីមានអីមើលច្រើនគួរសមនៅតើនៅអានេះបន្តិចទៀត
ខ្ញុំយកទៅស្លម្ជូរគ្រឿងឆ្អឹងជំនីជ្រូកឥឡូវហ្នឹងកំពុងតែងាស់ឆ្អឹងជំនីជ្រូកឲ្យផុយចាំទៅពេលប៉ាណាលីមកពីធ្វើការល្ងាចឡើងយើងបង់តកួនទៅហើយមួយនោះរៀងដូចស្ដើងបន្តិចទុកវាចោលអញ្ចឹងណាប៉ុន្តែអ្នកទាំងអស់គ្នាមើលអ្នកឆ្លៀតឱកាសខ្ញុំកំពុងកាត់យកទៅដាក់ផ្ទះមើលមួយនេះបានដៃហ្មងមើលទៅបានស្លអត់នេះឆ្អឹងជំនីជ្រូករងាស់បានមួយរយៈហើយដែលខ្ញុំថាអញ្ចឹងដល់ពេលញ៉ាំចាំបងតកួនទៅហើយតែតកួននេះនៅត្រូវការលាងសម្អាតបន្តិចទៀតណាមិនបងទៅអញ្ចឹងទេឥឡូវនេះចង់អាំងសាច់ជ្រូកនេះបន្តិចសាច់ជ្រូកនេះខ្មែរដល់គេហៅអីប៉ុន្តែអាគៀងគេច្រើនហៅ Chinese barbecue pork ហើយខ្ញុំសាកធ្វើពីម្សិលមិញគឺយើងគាត់យកសាច់ជ្រូកផ្នែកគេហៅថា country style ហើយយើងប្រឡាក់ជាមួយនឹងអាគ្រឿងវាទៅក៏ប៉ុន្តែបញ្ហាគឺពេលសាកញ៉ាំទៅរសជាតិវារៀងប្រៃបន្តិចដូច្នេះហើយថ្ងៃនេះខ្ញុំចង់សាកដោយការយកអាទឹកនេះដែលនៅសល់ហ្នឹងងាស់វាបន្តិចហើយរួចហើយថែមទឹកឃ្មុំបន្តិចដល់ពេលក្រោយមកយើងអាំងចិត្តឆ្អិនហើយយើងយកអាទឹកហ្នឹងយកទៅលាបចាំមើលសាកមើលហើយខ្ញុំនឹងអាំងវានៅក្នុង air fryer របស់ខ្ញុំអូខេឥឡូវខ្ញុំអាំងបានពាក់កណ្ដាលហើយដល់ចឹងហើយគឺខ្ញុំលាបអាទឹកដែលខ្ញុំងាស់លាបហើយដាក់អាំងចឹងទៅណាដើម្បីឲ្យវារលោងហើយដូចខ្ញុំថាចឹងដោយសារម្សិលមិញខ្ញុំភ្លក់មួយហើយវារៀងដូចប្រៃតិចដោយសារខ្ញុំប្រឡាក់វានេះខ្ញុំអត់មានថែមស្ករខ្ញុំប្រើតែគ្រឿងក្នុងកញ្ចប់ហ្នឹងអូនេះជាមួយខ្ញុំបង្ហាញឲ្យកញ្ចប់ដែលខ្ញុំប្រើនេះដាក់មកកញ្ចប់ហ្នឹងទៅលាយតាមក្បួនវាទៅហើយចំពោះខ្ញុំគឺវារៀងប្រៃដូច្នេះហើយខ្ញុំធ្វើបែបហ្នឹងហើយចាំមើលភ្លក់មកឥឡូវហ្នឹងសាច់ជ្រូក barbecue នេះរួចរាល់អស់ហើយមកមាត់វាគឺបែបហ្នឹងរលើបអីគេទឹកឃ្មុំតែឥឡូវខ្ញុំហាន់ឲ្យអ្នកទាំងអស់គ្នាឃើញខាងក្នុងវាម្ដងឃើញទេក្តៅហុយឥឡូវសុំភ្លក់មួយសិនមានអីអត់សូវប្រៃដូចម្សិលមិញទេបាយថ្ងៃត្រង់ថ្ងៃនេះគឺមានទឹកប្រហុកសសក់និងម្ទេសហើយនឹងសាច់គោឬក៏ steak ហើយទិញពីម្សិលមិញហ្នឹងហើយនឹងសាច់ជ្រូក barbecue នឹងហើយរួចរាល់មកពេលហើយអញ្ចឹងសូមអរគុណមិត្តភក្តិទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំរៀងរហូតមកបើសិនជា like វីដេអូនេះគឺសូមមេដៃហើយ comment ម្នាក់មួយមក
ở kênh hay dân chăm chụp kia là vậy mình tàu ok bye bye yeah Come on, let's go. Cái gì vậy? Đại chiến chưa luôn rồi. Sit back. Okay, you sit back. một đôi một ngào Đó là một ngáo tên là sợi đạo thôi khỏi đi vậy. It's my turn. We keep pushing. You gotta stop. Hold on. Vô cái vô. My turn. Một. Like, you are swinging. You are pushing. Sửa lên đi em. Nali Cái vợt mò mà. Lại sang vợt. Làm màu mò là cô cái tiền. hi Nali bé cherry on look look at this wow Nali look at Cherry Đúng anh không màu quá. Tôi thích bông cháu này. Kẹo mút trong cái đầu của bà rồi. Coi đây những vài á. ooh Yeah. Which? cherries Yeah. yeah này cái thằng mới tiêu đẹp thế nhâm hả Nali nhâm hả hầm Cho nên là kẹo mọc ngon mà. cho cá 5 ria cho cá 4 ria Cái mày biết thông chưa? Cái mày đã biết cái thông chưa? 3 ria ha Yeah. Má, cái mày lũi đi, cái từng đòn. Làm bài đặt mày. Nó lý ơi. Nó lý ơi. À. Nó khó kìa. Trên đỏ cua. Nali สบายចិត្តតែដៃទៅយើ Nali តែដៃមកកូនសบายចិត្តហ៎មកអីមកគេធ្វើបិទពួន Peekaboo អូ Peekaboo គេបិទភ្នែកអេ Nàng khỏi rồi anh mau này tiếp đi. Cái đào với tôi trên đào nu gì á. Côn về ấy. Côn với tôi vậy. Anh nói côn không chiêng. Nali Nó đôi thằng lúc ai chiêng với côn với chặt chiêng không chiêng.